ទឹកប៊ីយ៉ាខ្លៅស្វាយនៅអរ៉ែងអូឆ្ងាញ់ណាអូយលីជាមួយនឹងពីណានេះមែនមែនអ្នកភូមិអត់មានលុយអត់មានមហូបទេណាអរុនសួស្តីទាំងអស់គ្នាអរុនសួស្តីអរុនសួស្តីធីមរ៉ារ៉ាពីរាងអាហ្នឹងថ្ងៃទី3នៅអរ៉ៃហើយគម្រោងអានេះគឺថ្ងៃហ្នឹងដាក់ម៉ងអាដាមថ្ងៃនេះគឺទៅលេងក្បាលស្ទឹងទៅលេងក្បាលស្ទឹងហើយបានបកមកវិញទៅគេងនៅភ្នំរិចកែបឥឡូវអាប់ដេតតិចអាប់ដេតតិចគឺថា XR នេះយកមីងលងទឹកហើយបងអ្នកទាំងអស់គ្នាចំណាំគឺ XR នេះហើយដែលចិត្តងាប់នៅសមុទ្រដែលលិចនៅសមុទ្របកាច់បកកិនទាំងអស់គ្នាខ្ញុំនឹងដាក់វីដេអូនៅកន្លែងនេះដាក់វីដេអូឲ្យមើលអេនៅកន្លែងនេះនៅកន្លែងនេះអញ្ចឹងคลิกលើអានេះទៅមើលអាភាកដែល XR នេះលងនៅសមុទ្រហើយយកមីងលងនៅទឹកស្ទឹងម្ដងទៀតលងនៅស្ទឹងម្ដងទៀតអញ្ចឹង XR ហ្នឹងអីអូយសមាញ់អាគប់នេះដែរអីអាគប់នេះសមាញ់គឺអាឡាត360ដឺក្រេអាគប់នេះសមាញ់អាឡាត360ដឺក្រេហើយមើលប្រាំងវាចអីអស់អូប្រាំងមើលទៅកាលេកាលេទីកាលេគេងល់សក់ឯងដំតោដំថ្ងៃនេះអត់អីទេដល់ដល់អត់អីទេតោខ្ញុំអត់អីទេអឺសាមញ្ញអេអសុយនេះអសុយនេះដាច់ច្បាក់អូរបូតច្បាក់ឥឡូវដាច់កសិមាំងតែលាវហ៎បាយលាវណាកសិមាំងគ្រែអឺអញ្ចឹងម៉ូតូមានរបួសតិចតួចមនុស្សមានរបួសតិចតួចអេសាយទ័រនេះអត់អីទេអេសាយទ័រនេះអត់អីទេអេឥឡូវកំពុងតែឆောင်းខ្វែឆောင်းអីឆောင်းមីដាំទឹកដាំអីតែមានមីអណេតណាវៃមីអណេតប៉ាំងឃើញគេចាមីអណេតមិនប៉ាំងហូបម្លាច់អូខេហើយនេះម៉ាយូណេជាមួយកំប៉ាំងទឹកគងងៀតកំប៉ាំងមីម៉ែមកហូបកប់ចង់ភៅអង្ភៅគុំមុខមុខដល់តែដល់តែម៉ែដល់ទៀតដល់ទៀតដល់ទៀតអូទៅប្រែឡប់អេគូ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 ចាំអូអាចាញ់ខ្ចោលមានអានោះទុកអេគូចាំទឹកក្តៅក្នុងមីមានពងទាមានត្រីខអឺតាមលើទីហ្នឹងមិនទៀតទេហ្វេខ្មាច់ក្របជាតិណាអោះឡប់មកអូសុំបង្គាជាតិនេះលោកសុំបង្គាជាតិម្ដងអូឆ្ងាញ់
รียบช่องไปบ้านหายไอ้กระตุ้งไตขโมยสมแอมขโมยสมแอมขโมยไอ้สันเธอจะได้ไปไฟที่โน้ยืนสมแอมนั่งติ๊กบ้านของช็อปเนี่ยจะทอมได้ยืนช็อปโยมันย้ำบ้านยืนช็อปโยตเวนเตอร์เวียเมนไอ้ตัวเลือกควักในประมาณนี้ให้น้ำมวยยืนย้ำหมดยืนเนี่ยแบบยืนเบียร์ซาสวนสับเต้มาเยียร์ซาสวนสับเต้dương trong trong nhà dương xi mọt ấy nhưng dương shop cho tôi mèo cho tôi quên nhưng cứ mọt dương thì mèn mọt nè cái xe như trắng hai đây còn shop cho tôi quên nhớ này nhớ lấy phần mẫu mèo hói trên tay có ba tấn trên tay có ba tấn nhằm bay ngay thoại này nặng hói ban từ lọc mà lan nôm định cả là khả năng bình ở đây đau mẹ lốm cho tất cả anh let's go ơi ơi chỗ eo đó tôi sao mày dẫn to của Puna này bà e nè tiếp tục chú e đấy nó xuống một chai đang khó với ăn ấy lòng thèm cái thứ si lột ái nhóm với do đẹp pa chất phê à lột chạm máu mình chạm máu mình bà chờ lâu mau ấy đó lây liên ngày nắng ấy cứ hai ba tấn lại những cái gì mà phốt tất tất là vì hồ tất khổ cái hồ trên cái lại này yeah mai California
មរាអូសវ៉ាខ្ញុំបានមកដល់ហើយកំពុងមួយទឹកមួយទឹកឲ្យអូនមួយទឹកឲ្យអូនអូកប់មែនតើឥឡូវស្អាតខោស្អាតទឹកមួយសិនវ៉ាវវ៉ាវវ៉ាវជីងនេះអត់ខកអំណងទេអត់ខកអំណងទេម្សិលមិញក៏អត់ខកអំណងដែរគ្រាន់តែម្សិលមិញទឹករាក់ពេកអឹមថ្ងៃនេះគឺទឹកហ្នឹងបដាទៅមុខទៀតថាជាត្រឹមកកជារួមទឹកឃើញទៅជ្រៅណាស់តែអត់ជ្រៅទេគឺអែមតែត្រជាក់ស្រួលមិនដឹងដែរគឺពេញអត់ទៀតប្រសម្រស់សម្រស់គឺពេញជាជាមួយ Microlifa Mario Sava ចឹងទៅយកទៅភូមិវិញឥឡូវជិះទៅភូមិវិញយកម៉ូតូចេញពីទឹកនេះសិនសួស្តីបងប្អូនញ៉ាឡើយនេះថ្ងៃទី3គឺថាមកពីកន្លែងលេងទឹកវិញមិញហ្នឹងឥឡូវកំពុងតែជួសជុលម៉ូតូជុំគ្នានៅក្នុងក្រុម Bay Nature អ្នកដែលចេះជួសជុលម៉ូតូគឺដំហើយនឹងអា Condom Guy ហើយនឹងនេះអូអត់ហើយអត់តែពីរអ្នកនេះហែកុំហាប់កុំហាប់ចូលមកនេះអត់ហើយចាអឺឥឡូវនេះ exciter នេះវាទី1គឺបញ្ហាប្រាំងវាចប្រាំងលើសាយបុកគល់ឈើទៅវាចវាចអរេម្ចាស់ដួលនេះហីហលះអីតិចអត់បានហលះអីតិចអត់បានតែមែនហ៎មើលមានពាក្យអីនិយាយអត់ទេអត់មានទេវងយ៉ងតោខូចហ្នឹងមកដៃដៃខាងនេះធំជាងហ្នឹងខ្មុំបបអាយនេះអឺទី2ញ៉ាវាវាឈ្នន់វាអស់ភាសាគាត់ដួល
ដួលផងបុកគល់ឈើបងផងអញ្ចឹងប្រាំងអឺចកប្រាំងឈ្នន់ខាងឆ្វេងតែបញ្ហាធំអាចយទៅនេះគឺនេះឃើញហើបបាត់ហើបសំណុំអាកង់ក្រោយនេះដោយសារអីវាអុកក្លុកខ្លាំងពេកដល់ហើបសំណុំក្រោយអញ្ចឹងត្រូវដោះកង់នឹងចេញរៀបចូលឡើងដើមដាក់ទៅវិញ1អាចយទៅនេះ1បញ្ហាខាងនំកាយបាទតោនឹងកាត់អីតោវាជទល់អាទួលដាលហើយគៀបកង់វិកដុំហើយវិកទួហេអត់ទេអត់ទេតោះនេះគឺវាចតុលគៀបកង់ដល់ពេលអញ្ចឹងត្រូវដោះមកផ្លុំភ្លើងដោះពុតមកវិញអត់អីទេនេះវាប្រាំងវាអីទីទួចទេដល់ថាបុកគល់ឈើអេហេដល់កូដល់កូហីញ៉ាអាសុយនេះវិញគាត់ណាស៊ីម៉ាំងវារៀងរបូតដល់ពេលហ្នឹងត្រូវអត់ស៊ីម៉ាំងស្ដើមរបស់ខ្ញុំអាខេអេនេះអត់មានអីទេអត់មានបញ្ហាអីទេអត់មានបញ្ហាគាត់ប្រឡាក់ផុកប្រឡាក់អីអូអាគប់នេះវិញរៀងធ្ងន់អាគប់នេះមិនសមវិញក្លាប់ម្ដងហើយចតុលនេះគឺវាចអស់ហើយមើលចតុលអ่ะអាចទៅអសំតោះទៅអមប្រាំងគឺប្រាំងវាចអស់ហើយប្រាំងវាចខ្លាំងមែនតើហ្មងដល់ស្អាយបុកគល់ឈើទី1ប្រាំងសរេប្រាំងចេញហើយចកលេខទៅអសអស់ហើយនេះចកលេខអញ្ចឹងត្រូវប្រាំងចកលេខសម្រាប់អគប់នេះអូបែកសញ្ញោហើយបៃពូលដែលគប់នេះផ្លូវដូចអ្នកនរគេបានឃើញហ្នឹងគឺអត់ស្រួលទេតែចំពោះពួកខ្ញុំវាអត់អីទេខ្ញុំស្មអស់ហ្នឹងហើយតែបើថាដូចអ្នកដាច់ជីផ្លូវដីផ្លូវផុកផ្លូវអីដល់ថាវេទនីអីមកដល់ខ្ញុំកំឡុងលេងនេះជិះអត់កំឡុងអត់សុភាទេឥឡូវប្រាប់ឈ្មោះទីកំណើតសុខកំណើតអតញ្ញាបានលេខប៉ុន្មានលេខទូរស័ព្ទក្លបមានសងសាប្រមាណអ្នកហើយក្នុងប្រមាណអ្នកហ្នឹងបានសម្រេចប្រមាណអត់បានសម្រេចប្រមាណហើយគេខ្លះមកសាំមកយើងឥឡូវបាច់ឆ្លើយឯងបាញ់ស្ប្រាយទៅណាមើលក្បាលមើលក្បាលអត់សឹងទេជាងពងងាំងកាប់បានពីពីវ៉ៃ c'est vite la medicine mais non complètement la cause ហ្នឹងឡាយអូចុះយ៉ាឡើយគឺថានៅក្នុងមុងនៅក្នុងនៅអឺៀបចូលគេញ៉ៃញ៉ៃសុខសុខដល់ស្អីគេទាំងអស់គ្នាគេយ៉ាងហើយអឺយ៉ាគឺថាយ៉ាងនេះបានទៅលេងក្បាលស្ទឹងហើយបានទៅក្នុងរែងកែបទេដល់ស្អីមានបញ្ហាខូចតោខូចអីចឹងបានតែទេមកគេនៅពុំវិញនេះថ្ងៃនេះគឺថ្ងៃទី3សម្រាប់ទៅបរិញថ្ងៃស្អែកពេលបកកោកទៅឆាយតៃទៅឆាយទៅហិញហើយលេងសំចៃលេងទឹកលេងអីរីឡាក់សម្រាប់អីទីទួតបន្ទាប់មកចេញទៅពេញវិញអញ្ចឹងថ្ងៃស្អែកគឺអាហារពេលព្រឹកក្នុងរ៉ៃដដែលហើយអាហារពេលថ្ងៃគឺព្យាយាមទៅដល់ពេលរុងអញ្ចឹងល្ងាចទៅដល់ពេញវិញយ៉ាអញ្ចឹងគឺគម្រោងនេះក៏បានដំណងគឺថាចង់ទៅបរិញ្ញកែបតែបានទៅអញ្ចឹងគឺអត់បានទៅមកកន្លែងដោយសារមានបញ្ហាម៉ូតូខូចតោអីចឹងទៅដូចអ្នកទាំងអស់គ្នាបានឃើញនឹងម៉ូតូខូចច្រើនមែនតើចឹងគឺអេផ isode នេះគឺចាប់តាំងពីដើមហើយហើយគឺស្រឡាញ់ទីម្ដងអាចប្រតិបត្តិតាមដានមើលឲ្យ complete share complete like complete comment complete subscribe ហើយ Facebook ដាក់ see first ហើយ YouTube complete that notification subscribe ហើយ notification អញ្ចឹង
นี่ยเรียนเรื่องสุดใดตลอดนี้เรียนเรื่องสุดใดทีมเราละสลายเยอะสลายทีมเราละตลอดนี้ให้กันได้เรียนเรื่องสุดใดจนชุกนิดนึงให้ใส่บ๊ายบาย